អនុញ្ញាតជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទសានពិសិដ្ឋនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងអំពីវិធីសាស្ត្រធ្វើយ៉ាងណាទើបយើងរៀនពូកែហើយតាក់ទងទៅនឹងវិធីសាស្ត្រទាំងអស់នេះគឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើការសិក្សារៀនសូត្រដោយខ្លួនឯងដែលយើងអាចហៅថាជាការស្វ័យសិក្សាបច្ចុប្បន្ននេះអ្នកដែលពូកែមិនថាបច្ចុប្បន្នឬក៏អតីតអនាគតអីទេអ្នកដែលពូកែរៀនសូត្រក៏ដូចជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់ភាគច្រើនគេតែងតែស្វ័យសិក្សាក៏ដូចជាព្យាយាមរៀនសូត្រដោយខ្លួនឯងបន្ថែមជាច្រើនយើងច្បាស់ហើយថាការសិក្សារៀនសូត្រជាក់ស្ដែងគឺយើងរៀនចេញមកអំពីសាលាបានយើងអាចចេះបានក៏ប៉ុន្តែបើសិនជាយើងរៀនចេញពីតែសាលាទេហើយយើងអត់បានអនុវត្តអត់បានស្វ័យសិក្សារៀនសូត្រដោយខ្លួនឯងក៏យើងអត់អាចរីកចម្រើននៅចំណេះដឹងរបស់ខ្លួនផងដែរហើយចំពោះខ្ញុំផ្ទាល់ខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តរៀនសូត្រដោយខ្លួនឯងក៏ដូចជាការសិក្សាស្រាវជ្រាវពីមជ្ឈដ្ឋានជុំវិញផងដែរនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងអំពីការសិក្សាដោយខ្លួនឯង4ចំណុចចំណុចទី1គឺយើងសិក្សាអំពីមនុស្សជុំវិញខ្លួននៅក្នុងន័យនេះគឺខ្ញុំចង់ផ្ដោតទៅលើការសិក្សាអំពីបរិយាកាសជុំវិញខ្លួនរបស់យើងអាចនិយាយបានថាសាលារៀនគឺនៅគ្រប់ទីកន្លែងទាំងអស់មិនថាតែយើងទៅដល់សាលាទៅដល់ថ្នាក់រៀនទើបយើងរៀនសូត្រនៅចំណេះដឹងវិជ្ជាសាស្ត្រអីថ្មីថ្មីបានទេជាក់ស្ដែងចំណេះដឹងគឺមាននៅជុំវិញខ្លួនយើងទាំងអស់ណាស់តែយើងអត់ចាប់អារម្មណ៍ហើយអត់ព្យាយាមសិក្សារៀនសូត្រយកចំណេះដឹងអំពីអ្វីដែលនៅជុំវិញខ្លួនយើងឧទាហរណ៍ថាមនុស្សចាស់ឬក៏មនុស្សក្មេងឬក៏មនុស្សជោគជ័យមនុស្សបរាជ័យទាំងអស់នេះគឺយើងអាចសិក្សាបានទាំងអស់មិនសំដៅទៅលើថាអូគាត់ក្មេងពេកយើងរៀនសូត្រចេញពីគាត់អត់បានគាត់ចាស់ពេកយើងរៀនសូត្រចេញពីគាត់អត់បានអត់ទេអញ្ចឹងយើងត្រូវតែសិក្សាអំពីមជ្ឈដ្ឋានជុំវិញឬក៏មនុស្សដែលនៅជុំវិញខ្លួនយើងអំពីចំណុចណាល្អល្អគឺយើងយកចំណុចទាំងអស់នោះយកមកដាក់ខ្លួនយើងហើយយើងជីយឹមរៀនសូត្រយកតែកន្លែងណាដែលល្អល្អជាក់ស្ដែងដូចជាមនុស្សដែលគាត់មានវ័យចំណាស់ជាងយើងអាចនិយាយបានថាជារៀមច្បងជាឪពុកម្ដាយជាអ្នកដែលមានវ័យចាស់ជាងយើងភាគច្រើនពួកគាត់បានប្រឡូកនៅក្នុងសង្គមច្រើនជាងយើងគាត់បានឆ្លងកាត់នៅបទពិសោធន៍នៃការសិក្សារៀនសូត្របទពិសោធន៍នៃជីវិតច្រើនជាងយើងអាចនិយាយបានថាយើងកំពុងស្ថិតនៅក្នុងវ័យបងប្អូននៅក្នុងវ័យរៀនថ្នាក់ទី12អញ្ចឹងទៅអញ្ចឹងរៀមច្បងរបស់បងប្អូនគាត់មានបទពិសោធន៍ច្រើនជាងមូលហេតុអីគាត់បានប្រឡង12ហើយគាត់បានឆ្លងកាត់រឿងរ៉ាវជាច្រើនអញ្ចឹងពេលខ្លះចំណុចដែលគាត់និយាយមកក៏យើងគួរតែស្ដាប់គួរតែសិក្សាគួរតែរៀនសូត្រតាមដែរជាក់ស្ដែងដូចជាអាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូឬក៏សិស្សច្បងផ្សេងៗដែលគាត់រៀនចប់ហើយគាត់ចេញធ្វើការប្រកបមុខរបរអ្នកខ្លះគាត់មានកូនអញ្ចឹងគាត់មានអបទពិសោធន៍ទាំងអស់ហ្នឹងឯងយកមកទូនមានយកមកប្រាប់យើងដែលយើងកំពុងតែបងប្អូនទាំងអស់គ្នាកំពុងតែសិក្សាថ្នាក់ទី12ឬក៏អ្នកផ្សេងៗដែលនៅកម្រិតក្រោមអីប្រាប់ថាបងប្អូនកុំដើរលេងអីកុំជិះម៉ូតូឆ្វេងឆ្វាចអីអាទាំងអស់ហ្នឹងវាអត់មានផលចម្រើនដល់យើងទេចាស់ស្ដាយយើងខ្លួនឯងយើងគិតថាអូការនិយាយរបស់គាត់គឺអត់ចូលត្រចៀករបស់យើងឯងអាចនិយាយបានថាយើងកំពុងតែសប្បាយអញ្ចឹងអ្វីដែលគេនិយាយមកយើងស្ដាប់អត់បានទេជាក់ស្ដែងយើងគួរតែស្ដាប់ដោយសារទាំងអស់នេះគឺគាត់បានឆ្លងកាត់នៅបទពិសោធន៍រឿងរ៉ាវនៃជីវិតច្រើនរាប់មិនអស់មកហើយអញ្ចឹងយើងគួរតែស្ដាប់តាជាក់ស្ដែងដូចមនុស្សចាស់ជាដើមក៏គួរតែសិក្សារៀនសូត្រអំពីក្មេងចំនួនក្រោយក្រោយដែរបើសិនជាយើងឃើញក្មេងដែលគាត់កាន់តែទូរស័ព្ទដៃទេហើយយើងទៅបន្ទោសបង្អាប់ថាមិនគួរកាន់ទូរស័ព្ទពេកទេអាចមិនបានលទ្ធផលល្អការសិក្សារៀនសូត្រទាល់តែទៅដល់ថ្នាក់ទាល់តែកាន់សៀវភៅបានចេះអាហ្នឹងក៏មិនអាចជារឿងល្អដែររឿងមួយចំនួនក៏យើងសិក្សាអំពីក្មេងដែរអាចនិយាយបានថាក្មេងសម័យបច្ចុប្បន្ននេះការសិក្សារៀនសូត្រវិវត្តទៅកាន់បច្ចេកវិទ្យាវិវត្តទៅកាន់សម័យកាល Digital ហើយអញ្ចឹងការសិក្សារៀនសូត្រមានច្រើនបែបច្រើនយ៉ាងមែនទែនអ្នកខ្លះគាត់កាន់ទូរស័ព្ទក៏អាចនិយាយបានថាគាត់កំពុងតែរៀនសូត្រក៏អាចថាបានគាត់ស្រាវជ្រាវសពគ្រប់បែបយ៉ាងដល់ស្រុកគេដល់តំបន់គេគ្រប់យ៉ាងទាំងអស់គឺនៅក្នុងទូរស័ព្ទហ្នឹងឯងអញ្ចឹងយើងគួរតែសិក្សាពីគ្នាទៅវិញទៅមកមិនថាបុគ្គលបែបណាទេនិយាយរួមទៅនៅក្នុងចំណុចនេះគឺខ្ញុំចង់សំដៅទៅដល់ការសិក្សាអំពីមនុស្សដែលនៅជុំវិញខ្លួនរបស់យើងចំណុចទី2
ការសិក្សារៀនសូត្រដោយខ្លួនឯងដោយមិនបាច់ចំណាយលុយអីតាក់ទងទៅនឹងការធ្វើទស្សនកិច្ចដើរលេងកំសាន្តអីតំបន់ផ្សេងៗវាក៏ជាមេរៀនដ៏ល្អសម្រាប់ជីវិតរបស់យើងផងដែរអាចនិយាយបានថាបើសិនជាយើងនៅតែផ្ទះទេគំនិតថ្មីថ្មីគឺអត់មានទេអញ្ចឹងកាលណាដែលយើងបានដើរទស្សនកិច្ចទៅដល់តំបន់ផ្សេងៗដែលគេមានគំនិតអាប់ដេតអីផ្សេងៗយើងចាប់ផ្ដើមទទួលបានអាចំណេះដឹងដែលយើងមិនធ្លាប់ធ្វើឃើញគេធ្វើយើងធ្វើតាមគឺល្អពេលខ្លះយើងគិតអត់ទាន់ចេញទេក៏ប៉ុន្តែយើងទៅដល់កន្លែងផ្សេងៗគឺយើងអាចគិតចេញដោយសារអ្វីដែលយើងគិតគេបានធ្វើហើយក៏ដូចជាគេបានធ្វើអ្វីដែលយើងមិនបានគិតក៏អាចថាបានដែរអញ្ចឹងវាសុទ្ធតែជារឿងល្អល្អសម្រាប់យើងយកមកសិក្សាមិនថាតែអ្នកដែលសិក្សារៀនសូត្រដើម្បីប្រឡងថ្នាក់ទី12បងប្អូនបងប្អូនសិក្សារៀនសូត្រនៅសាកលវិទ្យាល័យអីទេសំបីតែអ្នករកស៊ីក៏យើងនៅតែសិក្សាបានដែរជាក់ស្ដែងដូចជាការរកស៊ីរបស់យើងយើងនៅស្រុកខ្មែរទៅអត់អញ្ចឹងគំនិតរបស់យើងការរកស៊ីបែបផែនបែបយើងកាលណាបើយើងបានទស្សនកិច្ចឬក៏ទស្សនកិច្ចទៅក្រៅប្រទេសអ្វីថ្មីថ្មីគឺចូលមកដល់ខ្លួនយើងយើងអាចមើលឃើញនៅការរកស៊ីផ្លែកផ្លែករបស់គេអញ្ចឹងវាចំណេញដល់យើងដែរអញ្ចឹងបានថាពេលដែលយើងឃើញអាប្រកបមុខរបរគេកំពុងតែប្រកបមុខរបរមានគំនិតឆ្នៃប្រឌិតខ្ពស់ជាងយើងយើងក៏អាចចាប់យកការជំនាញក៏អាចសិក្សារៀនសូត្រតាមរយៈនៃការទស្សនកិច្ចដើរលេងរបស់យើងហ្នឹងក៏អាចមានប្រយោជន៍ដល់យើងផងដែរអញ្ចឹងការសិក្សារៀនសូត្រមិនចាំបាច់ថាទល់តែយើងទៅសាលាទេគ្រប់យ៉ាងគឺជាមេរៀនរបស់យើងទាំងអស់ហើយការសិក្សារៀនសូត្រដូចខ្ញុំបញ្ជាក់តាំងពីដើមអញ្ចឹងគឺយើងសិក្សាពីក្មេងក៏អាចសិក្សាបានសិក្សាពីមនុស្សចាស់ក៏អាចសិក្សាបានការសិក្សារៀនសូត្រគឺមិនមានដែនកំណត់ទេរហូតដល់យើងចាស់ឬក៏អីក៏អត់មានដែនកំណត់នៅក្នុងការសិក្សារៀនសូត្រដែរឧទាហរណ៍ជាក់ស្ដែងជាកប្លែងមួយបើសិនជាយើងចាស់ទៅក៏យើងសិក្សារៀនសូត្រនៅព្រះធម៌ពុទ្ធសាសនាដែរទៅអត់អញ្ចឹងវាជាចំណុចមួយដែលយើងគួរតែចាប់យកនៅឱកាសនៃការសិក្សារៀនសូត្របើសិនជាមានចំណុចល្អណាមួយមិនថានៅតំបន់ណាទេបើយើងគិតថាវាជាចំណុចល្អយើងគួរតែសិក្សារៀនសូត្រហើយវាអត់អស់លុយទេគឺសិក្សារៀនសូត្រដោយខ្លួនឯងតែម្ដងទី3តកតងអំពីការទស្សនានៅកម្មវិធីផ្សេងៗដូចជាកម្មវិធីទូទស្សន៍វិទ្យុអីជាដើមជាក់ស្ដែងនៅក្នុងកម្មវិធីទូទស្សន៍គឺគេមានកម្មវិធីច្រើនអញ្ចឹងគ្រាន់តែយើងបើកទូរទស្សន៍មើលក៏អាចជាផ្នែកមួយនៃការសិក្សារបស់យើងផងដែរអញ្ចឹងកម្មវិធីមួយចំនួនវាមានកម្មវិធីដែលយើងមិនគួរសិក្សាអីក៏ដោយប៉ុន្តែយើងមើលកន្លែងណាមួយដែលជាប្រយោជន៍របស់យើងគឺយើងអាចសិក្សារៀនសូត្របានសម្បីតែវិជ្ជាក៏យើងអាចស្ដាប់កើតជាចំណេះបានដែរចំណុចទី4ចុងក្រោយគឺយើងសិក្សាតាមប្រព័ន្ធអ៊ីនធឺណិតបច្ចុប្បន្ននេះមនុស្សយើងត្រូវការខ្លាំងបំផុតគឺអ៊ីនធឺណិតហ្នឹងឯងមិនថានៅតំបន់ណាទីតាំងណាទេត្រូវការអ៊ីនធឺណិតចង់ search អីចង់មើលអីគឺឃើញទាំងអស់ពីមុនគេចង់សិក្សារៀនសូត្រអំពីអ្វីមួយត្រូវដើររកទិញសៀវភៅដែលត្រូវនឹងមុខវិជ្ជានឹងដើម្បីយកមកអានពិបាកណាស់ប៉ុន្តែសម័យបច្ចុប្បន្នយើងមានតែ smartphone មួយមានប្រព័ន្ធអ៊ីនធឺណិតបើកមកចង់ search រកអ្វីក៏ឃើញដែរចង់រៀនពីអី search ពីហ្នឹងចេញមកតាមរយៈ YouTube ក្តីតាមរយៈ Facebook តាមរយៈ TikTok ឬក៏ website អីផ្សេងផ្សេងក៏យើងអាចសិក្សារៀនសូត្របានដែរហើយបើសិនជាយើងនិយាយពីស្រុកខ្មែរវិញប្រព័ន្ធអប់រំតាមរយៈ online នេះគឺ eSchool Cambodia eSchool Cambodia គឺជាការសិក្សាតាមរយៈ online ឲ្យតែយើងមាន internet នៅទីណាក៏យើងអាចសិក្សាបានដែរជាពិសេសបងប្អូនថ្នាក់ទី12មិនថាបងប្អូននៅខេត្តណាក៏អាចសិក្សាបានដែរនៅក្រៅប្រទេសនៅទីណាក៏អាចសិក្សាបានដែរឲ្យតែមាន internet ហើយខ្ញុំចង់ផ្ដោតសំខាន់ទៅលើបងប្អូនថ្នាក់ទី12បន្តិចនៅក្នុងចំណុចនេះបើយើងនិយាយពី app eSchool គឺមានច្រើនណាស់សូម្បីតែអ្នករកស៊ីក៏មានប្រយោជន៍ដល់ការសិក្សានៅក្នុង App eSchool នេះដែរអាចនិយាយបើថាមានមុខវិជ្ជាមានវគ្គសិក្សាអំពីចំនួនអីផ្សេងផ្សេងកសិកម្មក៏មានភាសាអង់គ្លេសភាសាថៃជប៉ុនកូរ៉េអីគឺមានសក្កលបែបយ៉ាងក៏ប៉ុន្តែខ្ញុំសូមផ្ដោតទៅលើថ្នាក់ទី12សម្រាប់បងៗកំពុងតែត្រៀមប្រឡងនៅក្នុងថ្ងៃខាងមុខនេះហើយតើអត់អញ្ចឹងនៅក្នុង App eSchoolគឺមានការបង្កើតនៅកញ្ចប់វគ្គសិក្សាថ្មីគឺវិញ្ញាសាពិសេសដើម្បីបងប្អូនទាំងអស់គ្នាត្រៀមប្រឡងបាក់ឌុបនាពេលខាងមុខនេះហើយការសិក្សារៀនសូត្រគឺយើងមានការសិក្សាជាមួយនឹងសាស្ត្រាចារ្យល្បីៗនៅក្នុងប្រទេសខ្មែរយើងតែម្ដងជាក់ស្ដែងដូចជាសាស្ត្រាចារ្យនាងបូ
គណិតវិទ្យាសាស្ត្រាចារ្យជ័យថាវីគីមីវិទ្យានិងសាស្ត្រាចារ្យឡុងសរិនអសរសាស្ត្រខ្មែរជាដើមហើយនឹងមានមុខវិជ្ជាផ្សេងៗទៀតខ្ញុំអត់រៀបរាប់អស់ទេបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុង page eSchool Cambodia ហើយស៊ើបសួរព័ត៌មានបានហើយគាត់ដែលលើឈ្មោះលោកគ្រូសាស្ត្រាចារ្យទាំងប៉ុន្មានដែលខ្ញុំរៀបរាប់មកនេះខ្ញុំគិតថាអ្នកទាំងអស់គ្នាច្បាស់ជាបានស្គាល់ផងដែរអញ្ចឹងការសិក្សាតាមរយៈអនឡាញក៏ដូចជាការសិក្សាតាមរយៈអ៊ីនធឺណិតគឺជាការស្វ័យសិក្សាបន្ថែមជាការសិក្សាដោយខ្លួនឯងដ៏មានប្រសិទ្ធភាពជាក់ស្ដែងអ្នកដែលគេដែលចង់ចេះចង់ដឹងចង់សិក្សាពិតប្រាកដអ្នកទាំងនោះសុទ្ធតែជាអ្នកដែលស្វ័យសិក្សាព្យាយាមរៀនសូត្រដោយខ្លួនឯងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអធិស្ឋានផងដោយសារខ្ញុំចាប់ដើមសអកហើយអញ្ចឹងយើងគិតថាវីដេអូនេះជាប្រយោជន៍របស់យើងផងដែរអរគុណច្រើនសូមតាមដានក៏ដូចជាចាំជួបគ្នានៅក្នុងវីដេអូអប់រំក្រោយៗទៀតអរគុណ eSchool Cambodia ដល់នៅចំណេះជំនាញចំណូល